ួស្តីអតិជនទាំងអស់គ្នាជាងនេះណែនាំពីប្រភេទព្រះរៀនដែរបាទពេលនេះគឺពិសេសមែនទែនហើយពណ៌វាស្អាតទៀតហើយមានច្រើនពណ៌ឲ្យអ្នកអរគ្នាដូចចឹងណាហើយប្រភេទនេះគឺរៀនដែរដល់នឹងប៉ះកែងជើងទេហើយអបមកជាមួយអានេះគឺហៅថាប្រអប់ភ្លៀងជើងមានតុក្កតាឲ្យគាត់លេងហើយមានភ្លៀងនៅខាងលើនេះហើយប្រអប់ភ្លៀងនេះគឺអាចដោះបានធ្វើជាតុកញ៉ាំបាយបានណាកន្លែងកន្លងអង្គុយគឺពន់អង្គុយអត់ក្តៅខ្លាំងអត់ឈឺជើងអត់ឈឺកលៀននេះទេមានកន្លែងសម្រាប់ដាក់ជើងហើយជាមួយនឹងកន្លែងនេះគឺសម្រាប់ហ្វ្រាំងនៅពេលដែលចង់ឲ្យគាត់នៅស្ងៀមយើងអាចមួលវាចូលទៅគាត់នៅស្ងៀមអត់ទៅណាទេខាងក្រោយនេះគឺប្រាំងទប់កុំឲ្យគាត់បាក់ជើងហើយនឹងមានដៃសម្រាប់ជួយរុញគាត់ពីក្រោយមកទៀតនៅពេលដែលគាត់រៀបដាក់ទៅមុខសម្រាប់កន្លែងនេះទៅអស់នេះអាចមានបាក់បែលសូមអរគុណ